នៅក្នុងការយល់ដឹងរបស់គាត់មនុស្សម្នាក់បាត់បង់ការចងចាំទាំងអស់បន្ទាប់ពីការចាប់បដិសន្ធឡើងវិញសូម្បីតែនរណាម្នាក់ដែលមានអំណាចដូចយ៉ាងជាងយើងក៏មិនមានករណីលើកលែងដែរនេះគឺជារឿងមិនសមហេតុផលខ្លាំងណាស់មានប្រធានពេលវេលានៅក្នុងពិភពហ្គេមខុសពីការពិតត្រឹមតែ1ម៉ោងប៉ុណ្ណោះអាចឆ្លងកាត់នៅក្នុងពិភពហ្គេមរាប់មិនអស់រាប់ថ្ងៃនិងយប់ក្នុងអំឡុងពេលនេះគេយ៉ាប់ឆៃដោយហេតុផលមួយចំនួនបានបន្តគិតអំពីយប់នោះធ្វើឲ្យនាងរំជួលចិត្តយ៉ាងខ្លាំងដើម្បីស្វែងរកចម្លើយនាងបានប្រើវត្ថុស័ក្តិសិទ្ធិបំបែកព្រំដែនដកកម្រមួយដើមបីបង្ខំឲ្យហែកតាមចន្លោះប្រហោងនិងឆ្លងកាត់ទន្លេនៃពេលវេលាអ្នកបានមករកការចាប់បដិសន្ធឡើងវិញរបស់ខ្ញុំគឺគេយកសេចង្អុលដាវរបស់នាងមកខ្ញុំចិញ្ចាមរបស់នាងឡើងខ្ញុំតានតឹងនិយាយគូខ្ញុំឆ្លើយថាហេតុអីបានអ្នកលះបង់ការដាំដុះរបស់អ្នកដើម្បីស្វែងរកសេចក្តីស្លាប់ហើយហេតុអ្វីបានជាអ្នកថាខ្ញុំពេលដែលខ្ញុំនិយាយចប់សីតុណ្ហភាពក្នុងបន្ទប់ហាក់ដូចជាធ្លាក់ចុះយ៉ាងខ្លាំងដែលធ្វើឲ្យខ្ញុំញ៉ាំម្ដងទៀតអញ្ចឹងនារីម្នាក់នេះឆ្លងទន្លេពេលឆ្លង Milky Way មករកខ្ញុំព្រោះតែថើបនាងនោះជារឿងមិនសមហេតុផលមិនឆ្លើយសំណួរខ្ញុំខួរក្បាលរបស់ខ្ញុំទេស្ពើរបស់ខ្ញុំកំពុងជក់បារីបើខ្ញុំនិយាយថាវាគ្រាន់តែជាគ្រោះថ្នាក់គាត់ប្រហែលជាកាប់ខ្ញុំនៅវិនាទីបន្ទាប់តើខ្ញុំគួរធ្វើអ្វីខ្ញុំអត់សង្ឃឹមក្នុងការសុំជំនួយតាមអ៊ីនធឺណិតប៉ុន្តែពេលនោះខ្ញុំបានសង្កេតឃើញមុខរបស់ស្ត្រីរងគ្រោះកាន់តែឈឺចាប់ជាងមុនរាងកាយរបស់នាងញ័រខ្លាំងបន្ទាប់ពីសម្លឹងមកខ្ញុំជាច្រើនវិនាទីដាវវែងនៅក្នុងដៃរបស់នាងស្រាប់តែដួលហើយនាងក៏បាត់ខ្លួនទៅក្នុងខ្យល់ស្ដើងខ្ញុំសម្លឹងមើលទៅបន្ទប់ទេតើខ្ញុំឈួតទេប៉ុន្តែដាវវែងនៅលើដីនឹងទូរស័ព្ទដែលខ្ទេចខ្ទាំប្រាប់ខ្ញុំផ្សេងទៀតវាជាការពិតខ្ញុំបានអង្គុយនៅកុំព្យូទ័ររបស់ខ្ញុំបើគេហទំព័រផ្លូវការរបស់ Game Jade Dynasty ហើយចាប់ដើមតាក់ទងផ្នែកបម្រើអតិថិជនដើម្បីដាក់ពាក្យបណ្ដឹងជំរាបសួរខ្ញុំរីករាយក្នុងការជួយអ្នកតើមានការត្អូញត្អែអ្វីនៅស៊ីពី game របស់អ្នកបានមកដល់ពិភពពិតហើយវាប្រហារមកខ្ញុំតើអ្នកអាចបញ្ជាក់បន្ថែមបានទេតួអង្គ game របស់អ្នកបានមកដល់ពិភពពិតហើយថែមទាំងវាប្រហារទូរស័ព្ទខ្ញុំទៀតផងពួកគេកំពុងព្យាយាមសម្លាប់ខ្ញុំសូមជួយខ្ញុំផងសូមរងចាំបន្តិចឥឡូវនេះយើងកំពុងផ្ទេរអ្នកទៅកាន់ផ្នែកពាក់ព័ន្ធដើម្បីដំណើរការព័ត៌មាននេះត្រូវបានភ្ជាប់ទៅទីក្រុងឡាញហេជាមជ្ឈមណ្ឌលប្រឹក្សាបណ្ដាញស្ដារសុខភាពផ្លូវចិត្តលោកម្ចាស់យើងយល់ពីស្ថានភាពរបស់អ្នកតើរោគសញ្ញាទាំងនេះមានរយៈពេលប៉ុន្មានអ្នកទាំងអស់គ្នាមិនជឿខ្ញុំទេប៉ុន្តែខ្ញុំដឹងថាខ្ញុំមិនឈួតទេនៅពិសេសនៅក្នុងហ្គេមពិតជាបានចេញមកឥឡូវនេះខ្ញុំខ្លាចស្ត្រីម្នាក់នោះអាចនឹងលេចមុខម្ដងទៀតហើយចាក់សម្លាប់ខ្ញុំតើខ្ញុំគួរហៅប៉ូលីសទេត្រូវហើយប្រសិនបើស្ត្រីនោះពិតជាចង់សម្លាប់ខ្ញុំនាងអាចធ្វើដូច្នេះបានដោយគំនិតតែមួយខ្ញុំសម្លឹងមើលពីដានហើយស្រាប់តែមានសំណួរមួយកើតឡើងចំពោះខ្ញុំគេយ៉ាក់សេមានគម្លាតយ៉ាងច្បាស់លាស់ជាង10វិនាទីមុនពេលបាត់ខ្លួនជាមួយនឹងកម្រិតនៃការដាំដុះរបស់គាត់ការសម្លាប់ខ្ញុំអាចជាបញ្ហានៃការគិតតែមួយឬការគិតម៉ៃរបស់គាត់មិនមែនចង់សម្លាប់ខ្ញុំដើម្បីសងសឹកការថាបនោះទេប៉ុន្តែជាការយល់ច្បាស់ពីហេតុផលនៅពីក្រោយអ្វីគ្រប់យ៉ាងឬប្រហែលជាគាត់រំសាយអារម្មណ៍មួយរយៈបន្ទាប់ពីបានសេចក្ដីគិតរឿងនេះគំនិតដ៏ក្លាហានមួយបានកើតឡើងក្នុងចិត្តរបស់ខ្ញុំដំបូងខ្ញុំដាក់សម្បត្តិអត្តឃាតក្នុងស្រោមសម្បត្តិហើយប្រគល់វាទៅហាងលក់ទំនិញនៅជាន់ក្រោមគ្រាន់តែជាករណីបន្ទាប់មកខ្ញុំត្រឡប់ទៅបន្ទប់ជួលវិញដេកលើសាឡុងរងចាំស្ត្រីនោះមកដល់រំពេចនោះខ្យល់បក់បោកមកពេញបន្ទប់ធ្វើឲ្យខ្ញុំញ័រខ្លួនម្ដងទៀតដូច្នេះទីបំផុតអ្នកបានមកដល់ហើយខ្ញុំបានគិតគិតយ៉ាប់សេទើបតែបានធ្វើចំណាក់ស្រុកតាមរយៈ Reincarnation Array ដោយបិទចិត្តការដាំដុះរបស់នាងភាគច្រើននាងសឹងតែមិនស្ងប់ពេលឮសំឡេងដែលធ្លាប់ស្គាល់នោះនៅក្បែរនាងតើអ្នកចង់មានន័យយ៉ាងណាតើអ្នកដឹងថាហេតុអ្វីបានជាខ្ញុំពិការការដាំដុះរបស់ខ្ញុំដោយបានមកដល់ទីនេះសំណួរដ៏ពេញនិយមបំផុតរបស់គេយ៉ាក់ស៊ីគឺហេតុអ្វីបានជាបុគ្គលនេះបោះបង់ការដាំដុះអមតៈដើម្បីមកយន្តហោះកម្រិតទាបនេះរឿងមួយទៀតគឺហេតុអ្វីបានជានេះហេតុអ្វីបានជាអ្នកជំនាញអាណាចក្រអមតៈដ៏ថ្លៃថ្នូរថើបមនុស្សម្នាក់បែបនេះបំផ្លាញបេះដូងរបស់ពួកគេអាកប្បកិរិយាបែបនេះមិនធ្លាប់មានពេលនេះខ្ញុំលួចមើលស្ត្រីនោះដោយសម្ងាត់ហើយឃើញថាគាត់មិនបានធ្វើអ្វីធ្ងន់ធ្ងរទេទីបំផុតបេះដូងរបស់ខ្ញុំបានស្ងប់ចុះវាហាក់ដូចជាថាការបង្ហាញកម្លាំងនេះបានបំផិតបំភ័យគាត់រាប់ម៉ឺនឆ្នាំមកនេះគ្មានអ្នកជំនាញអាណាចក្រអមតៈពិតបានបង្ហាញខ្លួននៅលើទ្វីបខាងជើងដើម្បីសម្រេចបានភាពអមតៈឡើយលើលោកនេះគ្មានអ្នកណាអាចខ្លាចជាអមតៈបានទៀតទេតើវាអាចថាអ្នកមានន័យថាមានក្លិននៃអមតៈនៅទីនេះគាត់បានភ្ជាប់វាទៅនឹងយន្តហោះនេះទោះបីជាថាមពលខាងវិញ្ញាណវីបូប៉ុន្តែច្បាប់នៃស្ថានសួគ៌មានថាមពលខ្លាំងហើយបានផ្ដល់ឲ្យថាខ្ញុំស្ម័គ្រចិត្តលះបង់ការដាំដុះរបស់ខ្ញុំដើម្បីក្លាយជាអមតៈដើម្បីមកទីនេះខ្ញុំមានការសង្ស័យបន្តិចប៉ុន្តែបើគិតពីពាក្យទាំងនេះចេញពីមាត់នេះខ្ញុំលែងជឿពាក្យសម្ដីរបស់គាត់ទៀតហើយទោះបីជាច្បាប់នៃស្ថានសួគ៌នៅក្នុងយន្តហោះនេះខ្លាំងក៏ដោយថាមពលខាងវិញ្ញាណគឺស្ដើងដែលធ្វើឲ្យវាមិនសមរម្យទាំងស្រុងសម្រាប់ការដាំដុះកុំព្យាយាមបោកខ្ញុំវាជាការអាម៉ាស់មួយដែលអ្នកគឺជាអិសរជនដ៏មានឥទ្ធិពលនៅក្នុងនិកាយផ្លូវអារក្សអ្នកមិនបានសំបីតែដឹងអំពីការបង្កើតដើមឈូកសុទ្ធវាហាក់ដូចជាអ្នកបានខ្ជិះខ្ជាយឆ្នាំនៃការដាំដុះទាំងអស់នេះទោះបីជាខ្ញុំភ័យស្លន់ស្លោនៅខាងក្នុងក៏ដោយខ្ញុំធ្វើពុតជាស្ងប់ស្ងាត់ហើយតបវិញដោយទឹកដុំសម្ដីដ៏គួរឲ្យស្អប់ខ្ពើមតើអ្នកដឹងទេថាហេតុអ្វីបានជាច្បាប់នៃស្ថានសួគ៌និងផែនដីពីមុនមកខ្លាំងម្ល៉េះប៉ុន្តែថាមពលខាងវិញ្ញាណគឺស្ដើងម្ល៉េះ One Spirit Array បានញែកថាមពលខាងវិញ្ញាណនៃពិភពលោកនេះដាច់ពីគេដូច្នេះអ្នកមិនអាចដឹងពីថាមពលខាងវិញ្ញាណបានទេតើមនុស្សនោះជានរណាហើយពិភពលោកនេះស្គាល់តែឈ្មោះរបស់គាត់ទេចំណងជើងដឹកនាំព្រះតេជគុណអមតៈមានអាយុកាលរាប់សិបលានឆ្នាំគាត់បានឈានដល់កំពូលរឿងព្រេងនិទាននៃអាណាចក្រអមតៈពិតរួចហើយវាត្រូវចំណាយពេលតែ2ឆ្នាំកន្លះប៉ុណ្ណោះដើម្បីយល់ពី Immortal Aperture ខ្ញុំបានបន្តបង្កើតរឿងឡើងវិញសូម្បីតែនិយាយដោយមានជំនឿចិត្តយ៉ាងខ្លាំងហើយស្ទើរតែជឿជាក់លើខ្លួនឯង